ពលកីឡាករប្រឡាយៗគុនខ្មែរកំពុងតែសម្រុយក្រដាប់ដៃកែងជង្គង់របស់ខ្លួនដោយធ្វើការហ្វឹកហាត់ទាំងនៅលើកុកទាំងនៅក្នុងទឹកនេះគឺជាសកម្មភាពនៃការហ្វឹកហាត់បច្ចេកទេសក៏ដូចជាការថតប្រម៉ូតកម្មវិធីរបស់កីឡាករគុនខ្មែរដែលនឹងត្រៀមឡើងສົ່ງវិញ្ញាណគុនខ្មែរ World Cup រួមឯកមាន2មននាថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះ ក្រពៀកប្រកាសនៅមហាប្រតិការដល់ប្លែកថ្មីមួយទៀតរបស់ស្ថានីយ៍ទូរទស្សន៍ថោននាពេលថ្មីថ្មីនេះដោយមានកិច្ចសហការឧបត្ថម្ភពីក្រុមហ៊ុនស្រាប់មីកហ្គែនស្បឺក កាក់តិនជាមួយនឹងការប្រកួត Aikman Tournament ដែលមានកីឡាករជើងខ្លាំងមកពីប្របីប្រទេសនឹងចូលរួមប្រកួតនៅក្នុងប្រទេសកម្ពុជាតាមការប្រកួតគុណខ្មែរក្នុងប្រភេទទម្ងន់72គីឡូក្រាមនៅចុងខែវិច្ឆិកានេះដែលក្នុងនោះក៏មានវត្តមានតារគុណខ្មែរ A Amarin Puthong ជួបតតាំងជាមួយនឹងកីឡាករផុនសាក់មកពីប្រទេសថៃហើយក៏ប្របីប្រីបេកសុមបត្តិមកបដូរកណ្ដាប់ដៃគ្នាជាមួយនឹងកីឡាករ Sofia Boden ដែលមកពីប្រទេសអ៊ុយក្រែន ក៏ជម្រាបផងដែរថាធឿនធិរានឹងដឹកនាំឲ្យកម្ពុជាចូលប្រកួតប្រចាំជាមួយកីឡាករមកពី7ប្រទេសផ្សេងគ្នាទៀតដូចជាកីឡាករមកពីប្រទេសអាឡម៉ង់កីឡាករមកពីប្រទេសឆែកប្រេស៊ីលអរងអ៊ុយក្រែនភូមានិងកីឡាករមកពីប្រទេសចិនផងដែរ សព្វមិញជាក់ថាប្រតិការប្រកួត X men ทั่วมนឬមួយក៏គុណខ្មែរ World Cup នេះកីឡាករដែលនឹងត្រូវចូលរួមប្រកួតនាថ្ងៃនេះទាំងអស់គឺមានចំនួន8ប្រទេសរួមទាំងកម្ពុជាផងដែរ ហើយ8ប្រទេសឬ8អ្នកនោះនឹងត្រូវចាប់ឆ្នាំចូលពូលក្នុងពូលមានកីឡាករចំនួន4អ្នកហើយការប្រកួតមាន3ជុំហើយការប្រកួតជុំទី1គឺកីឡាករ8អ្នកជម្រុះយកតែ4អ្នកទេអ្នកចាញ់គឺធ្លាក់ហើយការប្រកួតនៅក្នុងជុំទី2គឺកីឡាករ4អ្នកជម្រុះយកតែ2អ្នកទេចាញ់ធ្លាក់ដោយឡែកការប្រកួតនៅជុំទី3គឺជាការប្រកួតផ្ដាច់ព្រ័ត្រដោយជ្រើសយក លេខ1និងលេខ2តាមម្ដងអ្នកឈ្នះលេខ1និងអ្នកចាញ់គឺលេខ2ដើម្បីចូលរួមសັບស្ាយគុណខ្មែរនោះផ្ដាយ Gensberg នឹងជួយលើកស្ទួយគុណខ្មែរឲ្យឡើងទៅដល់កម្រិតពិភពលោកក្នុងនោះក៏មានការបដជូនជាកដោយសម្រាប់ក ලා ករធឿនធិរាប្រសិនបើជាអាចដណ្ដើមបានច័យជម្នះនៅក្នុងមហាប្រតិការយៈ Gensberg គុណខ្មែរ World Cup ខាងមុខនេះដែរជាការប្រកួតគុណខ្មែរ X-Men Tournament មកពីប្រទេសផ្សេងផ្សេងគ្នាព្រឹត្តិការណ៍ការប្រកួតដ៏អស្ចារ្យនេះនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃទី23ខែចុងកា2023ខាងមុខនេះទីតាំងគឺស្ថិតនៅក្នុងដីឡូកបែរវត្តស្ងួនពេជ្រខណ្ឌកបុលរាជធានីភ្នំពេញដែលមានការផ្សាយផ្ទាល់ពីស្ថានីយ៍ទូរទស្សន៍ Channel Full HD TV Fake Channel Full HD TV Biegensberg និងកម្មវិធីចាប់ផ្ដើមពីម៉ោង8យប់តទៅ